ចំណុចទី1លខានខោលមានក្នុងព្រឹត្តិការណ៍បុជីបមុនសម័យអង្គរបើតាមរយៈចម្លាក់លិបនៅលើជញ្ជាំងអង្គរលខានខោលត្រូវបានគេជឿជាក់ថាត្រូវបានបង្កើតឡើងមុនសម័យអង្គរនៅក្នុងកំឡុងសតវត្សរ៍ទី9ចំណុចទី2លខានខោលរួមដោយបរិសុទ្ធកន្លងមកមានអ្នករិះគន់មួយចំនួនដែលមិនស្គាល់អំពីទម្រង់លខានខោលតែងតែរិះគន់ថាហេតុអ្វីបានជាយកបរិសុទ្ធមករួមនៅក្នុងលខានខោលប៉ុន្តែតាមពិតទៅលខានខោលគឺជាទម្រង់លខានរបស់បរិសុទ្ធបើតាមអ្នក
ដែលនេះផ្ទុយពីរបាំព្រះរាជទ្រព្យដែលជាទម្រង់របស់ស្ត្រីចំណុចទី3អ្នករំទាំងអស់ពាក់របាំងមុខលើកលែងតែតួនាងនិងតួនាងសីតាអ្នករំត្រូវពាក់របាំងមុខទាំងអស់លើកលែងតែតួនាងនិងតួនាងសីតាបើនិយាយអំពីសម័យមុនតួនាងនិងតួនាងសីតាត្រូវលាបម្សៅសប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះតួនាងនិងតួនាងសីតាត្រូវបានផាត់មុខបានយ៉ាងស្រស់ស្អាតចំណុចទី4អ្នកសម្ដែងល្ខោនខោលរំតាមពំនោះរបស់អ្នកពូលអ្នកមោទសៈភៈទវៈតោរហតោសមរងចង្វាក់នឹងក្បាច់ទាំងអស់ដែលអ្នកសម្ដែងល្ខោនខោលរំសុទ្ធតែបង្ហាញអំពីអារម្មណ៍ទៅតាមពំនោះដែលបានបង្ហាញអំពីអារម្មណ៍សប្បាយរំភើបពិបាកចិត្តភ័យខ្លាចកាចសាហាវជាដើមក្នុងនោះក្បាច់ដែលបានបង្ហាញអំពីអារម្មណ៍នីមួយៗត្រូវបានបែងចែកជាជា4ទៅតាមតួអង្គសំខាន់ធំៗដូចជាតួនាងតួព្រះរាមតួហនុមាននិងតួក្រុងមារចំណុចទី5ល្ខោនខោលសម្ដែងបានតែនៅក្នុងរឿងរាមកេរ្តិ៍លោកអ្នកប្រហែលជាធ្លាប់ទេសនាឈុតជាច្រើននៅពេលដែលទេសនាល្ខោនខោលប៉ុន្តែជាក់ស្ដែងល្ខោននេះគឺសម្ដែងបានតែនៅក្នុងរឿងរាមកេរ្តិ៍តែប៉ុណ្ណោះចំណុចទី6ល្ខោនខោលអាចរួមជាមួយនឹងល្ខោនស្បែកធំបាននេះពេលបច្ចុប្បន្ននេះល្ខោនខោលត្រូវបានសិល្បករចំនួនច្រើនយកមកកែច្នៃនិងអាចបញ្ចូលគ្នាជាមួយនឹងល្ខោនស្បែកធំដើម្បីបង្កើតនូវភាពរស់រវើកនិងភាពទាក់ទាញចំណុចទី7រូបល្ខោនខោលត្រូវបានបោះពុម្ពលើក្រដាសប្រាក់របស់កម្ពុជាជាយូរមកហើយរូបល្ខោនខោលត្រូវបានធនាគារជាតិនៃកម្ពុជាបោះពុម្ពនៅលើក្រដាសប្រាក់500រៀលនិងប្រើប្រាស់នៅក្នុងកំឡុងឆ្នាំ1956ដល់ឆ្នាំ1970ទាំងអស់នេះគឺជា7ចំណុចដែលអ្នកគួរដឹងអំពីល្ខោនខោលតែអ្នកគិតថានៅមានចំណុចអ្វីបន្ថែមទៀតដែលយើងគួរតែជម្រាបជូនសូមផ្ដល់មតិរបស់លោកអ្នកមកកាន់វីដេអូរបស់យើង